ជាការតាមនំថាទេពុទ្ធទេកេវលំសរីពុទ្ធជាប
បាទលោកម្ចាស់អកតញ្ញវត្ថុមានប្រាក់ចំនួន70000ដុល្លារ40000រៀលក្នុងប្រអងក្នុងបកាដាទុកដាក់អកតញ្ញលោកម្ចាស់ចូលលោកម្ចាស់ប្រើប្រាក់ក្នុងបច្ច័យ4ដល់3សម្រាប់បឹងកតាដល់កដាក់ទឹកដីទៅបីដើមជឿនជឿទុកយកទៅអស់ដែលបានលោកទីប្រជុំជឿនថ្ងៃបឹងយុទ្ធសាស្ត្របានចែកអ្នកផលទីទឹកដីទឹកដាសូមអនុមោទនាអរគុណចា៎អរគុណទីរាជាបាទបើខាងយកចាចាអានេះពលមនុស្សគាត់ហើយឡានគិតទៅទីឡាទីនោះទីកម្មស្ថានហ្នឹងគាត់ទៅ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 អាយុងហើយបាត់គេទៅថាគេទីខ្លួនវិញមកគ្រាមអាកូនអត់និយាយទៅមុនទេណាឡានកាសកាទៅលោកចាប់ព្រៃបាទបាទអារេសបាយសបាយមកទីទៅចាំព្រៃអាទៅជាយៈតារតិអោខានកាត់ខ្លាំងលឿនបានតាធឿចាអាត្មាទីឬអនវ័នអញ្ញាយៈព្រៃសេចក្ដីទីបាទសបាយបាទអញ្ញាទៅអនុមោទនាយាតាវរវាបរៈបរបរៈចតង្ការងមេវេតាតានាំបេតានាំបតាបតេជតាបរតាកមាកបមេវតមេចនតាបេបរតតាញាបាយាតោបនរតាយកាមលេចតរតាយាតាបាទ
កុំមកបុកទៅតាមទៅកកឃើញបាទគ្រូគ្រូអាចារ្យមើលទីតោកណាបងអាចារ្យសិស្សក៏មានមរណភាពមកបុកខាងខំឡើងខាងខាងចៅណាមកមកទៅមកមកបាទគ្រូអើយចាំតែចៅប្រុសទៅពីមានចិត្តទទួលយ៉ាងណាយ៉ាងໄວបានតើទៅចៅទៅបីគូរួមខាងខាងហាបានគូទូខាងបើចាប់នៅខាងនេះហ្មងដល់ទូដល់ហើយដាក់ទៅខ្លួនតាំងឡាយពីទៅតាមបីតាទៅគូទៅជាការទៅទីតាខាងសំខាន់ហើយក៏ខាងនៅចៅទីខាងបើយ៉ាងនេះប្រកាសរកលោកគូទៅថាបីទៅរួមនៅខាងខាងនេះបីបានដល់ទៅចៅចាំពីរៀនចាប់ចាំចំណាំចាប់បានប្រឡងចាប់ឆ្លាក់បន្តបន្តមកជួយលោកគូអ្នកនឹងចៅដែរមកចម្រើនតាមលោកគូទៅអីខ្ញុំក៏បានដឹងខ្ញុំសូមចម្រើនខ្ញុំសូមជិះតោដល់ក្រោយវិញខ្ញុំបានរកបានខ្ញុំចាំអូខ្ញុំក៏បានដឹងជាម្ចាស់ព្រះឡើងជាម្ចាស់ព្រះសាស្ត្រាយហើយចៃគ្រប់ជំនឿខ្លះដើម្បីគោរពដល់ព្រះស្ដាល់ធ្វើកប់លោកវិហុនខាងខាងនេះដល់ខ្ញុំជួយហាមតជួយដល់អស់លោកអ្នកអ្នកគុណតាយឺតតាបៃតាគុណគ្រូឧបជួយជាការនិយាយតាក្នុងសំសារវត្តរបស់ខាងនៃចៃលោកខាងខាងនេះមកនៅក្តីខំនៅក៏រស់សំដៅនៅក្តីបានដល់ហើយសូមឲ្យមនុស្សចាស់ពេញនៅក្រៅគឺតែព្រះរះនៅក្នុងដល់តែកម្លាំងខោទឹកចម្រើនកម្លាំងលពូទៅ